ម៉ែគឺជាព្រះគុណធំក្រៃគុណលើសអ្វីៗក្នុងលោកឋានកូនណាកើតចិត្តគិតបំពេញកូននោះច្បាស់បានឋាននរកតួយ៉ាងមកលៀនពេនបំពេមេត្តាបិតាជាព្រះរស់ធ្លាក់ទៅអវជ័យនៅមិនអស់កម្មនៅសល់នោះតាមឲ្យទៀតសំបីមានរិទ្ធរែងចេះស្ដាហោះហើរក្រឡាបានគ្រប់ស្រៀតនិស័យកម្មចាស់មកបៀតត្រូវចោលធ្វើឃាតចូលនិព្វានសពថ្ងៃមានមនុស្សច្រើនណាស់ដែលដឹងថាម៉ែមានគុណតែតើមានមនុស្សប៉ុន្មានអ្នកដែលដឹងថាម៉ែមានគុណហើយតបប្រគុណលោកវិញតាមគិតមើលទៅមានតិចអ្នកណាស់ដែលដឹងគុណហើយតបគុណវិញក្រៅពីនេះមានតែធ្វើឲ្យម៉ែលំបាកចិត្តតែសម្រាប់ម៉ែនៅតែអភ័យកូនចនិចប្រម៉ែជាម៉ែរបស់កូនជាអ្នកដែលចូលខ្លួនមកទទួលភារៈនេះអ្វីដែលម៉ែធ្វើបានពេលនេះនោះគឺការអត់ទ្រាំប៉ុណ្ណោះមានពេលខ្លះកូនលួចរត់ចេញពីផ្ទះព្រោះធុញទ្រាន់នឹងពាក្យដាស់តឿនក្រៅនរឹករបស់ម៉ែទៅបណ្ដាលបណ្ដោយជីវិតឲ្យស្ថិតនៅក្នុងភាពភ្លើតភ្លើនត្រេកត្រអាលជាមួយមិត្តភ័ក្តិខាងក្រៅផ្ទះជួនកាលទៅជាប់ថ្នាំញៀនស្រីស្រាលបែងដែលជាការងារបង្កបញ្ហាឲ្យសង្គមវឹកវរម៉ែតែងគិតចនិចថាថ្ងៃណាមួយកូនរបស់ម៉ែនឹងកែប្រែខ្លួនឡើងវិញម៉ែតែងទន្ទឹងរង់ចាំថ្ងៃនោះមកដល់នឹងព្រមចាំផ្ដល់ឱកាសឲ្យកូនចាំថ្ងៃដែលកូនវិលត្រឡប់មករកម៉ែមកស្ថិតនៅក្នុងរង្វង់ដើមទ្រូងនិងរង្វង់នៃការអោបកសោបរបស់ម៉ែព្រមចាំទទួលរំលែកយកនៅភាពខុសឆ្គងនិងការឈឺចាប់របស់កូនជានិច្ចថ្ងៃណាការទុក្ខរអុកចិត្តកើតក្តីវិបរិតក្នុងចិន្តាសូមកូនវិលវិញរកមេត្តាគេហាបើកទ្វារចាំជានិច្ចម៉ែចាំទទួលកូនពិសីដោយក្តីសោមនស្សអស់ពីចិត្តចាំជួយសន្តោសប្រោសឆោមស្និទ្ធជាបាលដួងចិត្តដែលដំបៅម៉ែចាំផ្លូវកូនរាល់យប់ថ្ងៃកូនដឹងទេអីណាឆោមឆ្លៅម៉ែពុំដែលខឹងនឹងកូនពៅទោះកូនអាស្រូវនៅអភ័យក្តីស្រឡាញ់អ្វីក្នុងលោកាពុំស្មើក្តីស្រឡាញ់មេត្តាថ្លៃមេត្តាស្រឡាញ់កូនប្រុសស្រីស៊ូក្សិនខ្សៃគ្មានរអាពេលខ្លះត្រូវលះបង់ការងារស៊ូទ្រាំក្រំគ្រាក្នុងចិន្តាទន្ទឹងរងចាំបុត្រមេត្តាយាត្រាត្រឡប់មករកម៉ែមកស្ថិតនៅគៀកប្រអប់ទ្រូងស្ថិតក្នុងរង្វង់ហាក់ទាំងទ្វេម៉ែនឹងថ្នាក់ថ្នមបីបនថែឲ្យកូនមានស្នេហ៍បានសុខពេលដែលកូនប្រព្រឹត្តខុសម៉ែតែងតែបន្ទោសខ្លួនឯងថាម៉ែខ្លួនឯងទេដែលជាមនុស្សមិនល្អព្រោះគ្មានពេលគ្រប់គ្រាន់ដើម្បីមើលថែរតាកូនឲ្យបានល្អហើយម៉ែតែងតែពួនសំងំយំម្នាក់ឯងក្នុងទីស្ងាត់កំបាំងម្ដងហើយម្ដងទៀតរាល់ពេលដែលកូនចាក់ចេញពីផ្ទះម៉ែតែងមានអារម្មណ៍ខ្លាំងណាស់ចំពោះសពទុករបស់កូនគ្រប់ពេលគ្រប់ដង្ហើមចេញចូលគ្រប់ជំហានទៅមកនិងគ្រប់ទិន្ទវារាត្រីរហូតដល់ពេលខ្លះម៉ែដុតធូបបន់ស្រន់វត្ថុស័ក្តិសិទ្ធិឲ្យជួយថែរតាកូនគ្រប់ពេលទោះជាការបន់ស្រន់នោះស្ថិតនៅឆ្ងាយពីភាពប្រកបនិយមក៏ដោយអ្វីដែលម៉ែត្រូវការគឺទឹកដីសុខរបស់កូនទោះជាតម្រូវឲ្យធ្វើអ្វីគ្រប់យ៉ាងក៏ដោយម៉ែសួរឲ្យគេតេះដៀលថាម៉ែល្ងងព្រោះតែទង្វើរបស់ម៉ែមួយចំនួននេះក៏ព្រោះតែម៉ែចង់ឲ្យកូនបានរួចចាកការអន្តរាយផងទាំងពួង
ទើបម៉ែតបចិត្តធ្វើជាមនុស្សល្ងងឯចំណែកកូនវិញមានដៃគិតដល់ម៉ែខ្លះដែរទេធ្លាប់បារម្ភពីម៉ែខ្លះដែរទេសាកសួរខ្លួនឯងទៅមើលថាក្នុងโลกនេះតើយើងអាចរកក្តីស្រឡាញ់ណាដទៃឲ្យបរិសុទ្ធនឹងមានតម្លៃកាត់ថ្លៃមិនបានដូចយ៉ាងក្តីស្រឡាញ់របស់ម៉ែតើក្តីស្រឡាញ់ណាទៅណោមានលំអប្រសើរថ្លៃថ្លាដូចយ៉ាងក្តីស្រឡាញ់នៃមេត្តាកាលមេត្តាដល់កូនស្ងួនពិសីជាក្តីស្រឡាញ់មិនកម្រើកញ័រញាក់រំពើកខុសប្រក្តីស្រឡាញ់សែនស្មោះផុតដួងใจរំបីរក្សាត្រាកូនធំតើក្តីបារម្ភណាទៅណោមានលំអប្រសើរឧត្តមដូចយ៉ាងការរំពៃក្នុងអារម្មណ៍ដែលម៉ែបារម្ភរាល់យប់ថ្ងៃពេលកូនភ្ញាក់ឡើងពីដំណេកកូនតែងយំស្រែកជាប្រក្តីហាត់ម៉ែលើកកូនមកថ្នមបីលួងលោមប្រក្តីស្ដីប្រឡោមកូនស្ងួនមាសម្ដាយបាប់យំទៅចាំម្ដាយបំបៅស្ងួនមាសឆោមបើហើយកេងទៅម្ដាយលួងលោមច្រៀងលេងប្រឡោមឲ្យកូនស្ដាប់សំលេងស្រួយស្រេះដូចសារិកាបានលើវាចាស្ដីសាស័ព្ទពីរោះល្វែងល្វើយគួរឲ្យស្ដាប់ហើយសែនគប់ក្នុងហត្ថយាពេលខ្លះសំលេងមិនពីរោះតែសំលេងនោះមានមេត្តាលាក់គប់ក្នុងមโนសញ្ចេតនាស្ដាប់ហើយកាលណាសែនកក់ក្ដៅពេលគេងមិនលក់បែកគេងលក់ពេលតបប្រមាត់បាត់សោកសៅពេលកើតរងាបែកកក់ក្ដៅពេលក្ដៅបែបានត្រជាក់ស្រួលពេលហូបមិនបានបែហូបបានពេលរោគរុករៀនបែស្រាក់ស្រួលពេលភ័យកក់ស្លុតចិត្តរំជួលឆាបឈួលវិបរិតក្នុងហត្ថីបែបានស្រាក់ស្រានក្នុងហត្ថយាសុខដុមរមនារាល់យប់ថ្ងៃភ្លេចទុកកង្វល់គ្មានខ្វល់អ្វីអោអ្នកម្ដាយថ្លៃសែនអស្ចារ្យពេលកូនបាត់ខ្លួនម៉ែបារម្ភក្នុងចិត្តក្តៅងំអួលឈឺផ្សាស្រែកដងហើយហៅកូនមេត្តាមេត្តារកម៉ែគិតកូនរំបីរកកូនគ្រប់ច្រកឡោសាកសួរទៅមកញាតិបងប្អូនទុកម៉ែសែនធ្ងន់ស្ទើរខ្សែសូនពេលកូនត្រឡប់ទៅស្ងប់ចិត្តតើមានកូនប្រមាណអ្នកដែលធ្លាប់មើលឃើញដល់ក្តីលំបាករបស់ម៉ែជាក្តីលំបាកដែលស្ដែងចេញតាមរយៈផ្ទៃមុខនិងផ្ទៃបាតជើងរបស់ម៉ែហើយហៅមាត់សួរម៉ែថាម៉ែនៅហត់ទេម៉ែមានអ្វីឲ្យកូនជួយម៉ែខ្លះដែរទេម៉ែបើម៉ែមិនត្រួលទេម៉ែសម្រាប់ទៅណាម៉ែណាពាក្យសួរទាំងនេះអាចជាពាក្យជួយបន្ថយភាពលំបាករបស់ម៉ែបានខ្លះព្រោះកូនបាននឹកឃើញដល់ភាពលំបាករបស់ម៉ែខ្លះអត់ធន់ចិញ្ចឹមកូនរហូតដល់ទៅ10នាក់តែម៉ែអាចធ្វើបានហើយចុះកូនវិញត្រឹមតែម៉ែម្នាក់ប៉ុណ្ណោះចិញ្ចឹមគាត់វិញមិនបានឬបើអញ្ចឹងមែនវាជារឿងមួយដែលគួរឲ្យអាម៉ាស់បំផុតមានកូនខ្លះចាប់ទុកមិត្តថាល្អជាងម៉ែជឿមិត្តជាជាងជឿម៉ែចាំថ្ងៃកំណើតរបស់មិត្តតែមិនចាំថ្ងៃកំណើតរបស់ម៉ែទិញវត្ថុជារង្វាន់ឲ្យមិត្តតែមិនទិញឲ្យម៉ែនិយាយជាមួយមិត្តនៅពាក្យពីរោះតែនិយាយជាមួយម៉ែនៅពាក្យអសុរោះតើនឹងមានពេលវេលាឯណាដើម្បីតបប្រគុណរបស់ម៉ែបើពេលដែលម៉ែនៅមានជីវិតកូនមិនបានប្រណិប័តបម្រើម៉ែ
ឬក៏ជឿស្ដាប់ពាក្យព្រានបដៅរបស់ម៉ែតទៅសោះយ៉ាងនេះដល់ពេលម៉ែដាច់ខ្យល់ដេកស្ដោកស្ដឹងយ៉ាងស្ងៀមស្ងាត់កូនក៏តាំងយំយាយស្រែករកម៉ែអោអ្នកម៉ែជាទីគោរពរបស់កូនអើយឥឡូវនេះម៉ែឃ្លាតពីកូនទៅហើយកូនសែនគិតដល់អ្នកម៉ែខ្លាំងណាស់តើទៅកូនពាក្យព្រានអ្នកម៉ែគ្រប់យ៉ាងដល់ពេលដែលម៉ែមានជីវិតរស់នៅកូនពុំដែលយកចិត្តទុកដាក់នឹងម៉ែឡើយមិនដែលហៅម៉ែពិសាបាយមិនដែលបបួលម៉ែទៅធ្វើបន់ដល់ពេលម៉ែស្លាប់ក៏តាំងទៅអង្គុយយំបៀតមកជួសសពហើយហៅម៉ែពិសាបាយម៉ែពិសាបាយឲ្យឆ្អែតទៅណាម៉ែណាមានកូនខ្លះទៀតដល់ដំណាក់កាលនេះទៅហើយទើបមានចិត្តចង់ចិញ្ចឹមម៉ែថែរក្សាម៉ែយកចិត្តទុកដាក់នឹងម៉ែតែអ្វីៗគ្រប់យ៉ាងគឺវាហួសពេលទៅហើយការដែលម៉ែកំពុងមានជីវិតរស់នៅឡើយម៉ែចង់ឮពាក្យទាំងនេះចេញពីមាត់កូនខ្លាំងណាស់តែកូនមិនដែលនិយាយឲ្យម៉ែបានឮសោះហើយមានតែជ្រាបពេលទៅស្វែងរកការសប្បាយជាមួយមិត្តភក្តិនៅឯក្រៅផ្ទះមានត្រីស្រាល្បែងនិងថ្នាំញៀនជាដើមមានពេលខ្លះសុំលុយម៉ែយកទៅប្រើប្រាស់ឥតប្រយោជន៍ម៉ែដឹងម៉ែមិនឲ្យឡើយកូនអកតញ្ញូរូបនេះហ៊ានលើកដៃវេម៉ែយកជើងតត់ម៉ែដែលដៃនឹងជើងនេះហើយម៉ែធ្លាប់ជូតលាងសម្អាតចាប់កាន់ប្រឡាយលេងឡើងដោយគ្មានការធុញទ្រាន់ពេលខ្លះដោយស្រឡាញ់កូនពេកម៉ែហ៊ានថើបបាតជើងដល់ក្រហមងាររបស់កូនទៀតផងម៉ែពេលនេះពីរស់ណាក្នុងបែបកូននៅមានជានិចលើបបោមាត់កូនព្រោះអ្នកជាអ្នកផ្ដល់កំណើតឲ្យកូនទឹករបស់ម៉ែដ៏មានព្រះគុណដែលមិនអាចកាត់ថ្លៃបានពុកបានចែកឋានទៅហើយលោកបានបន្សល់ទុករូបសម្ផស្សល្អឲ្យកូនសមជាមនុស្សគ្រប់លក្ខណៈពុកចែកឋានតែមិនបានលាកូនមួយម៉ាត់បន្សល់ទុកតែអ្នកម្ដាយដែលកំតស៊ូយកបាត់ដៃថ្នាក់ថ្នមថែទាំកូនការដែលកូនបានគោរពប្រណិប័តម៉ែជាតម្លៃនៃការតបស្នងទឹកដោះម៉ែព្យាយាមតស៊ូទោះភ្លៀងទោះរងារំអត់រំឃ្លៀងមានជំងឺក៏ព្រោះតែកូនម៉ែទីបំផុតម៉ែត្រូវក្អកធ្លាក់ឈាមក៏ព្រោះតែខំរកប្រាក់ដើម្បីឲ្យកូនបានសិក្សាម៉ែនៅតែមិនខ្លោឲ្យកូនលឺនេះគឺជាពលកម្មដ៏ធំធេងរបស់ម៉ែដើម្បីកូនមិនគ្រប់គ្រាន់ទេដែលកូនខំតស៊ូប៉ុណ្ណេះដើម្បីម៉ែត្រឹមតែមករៀនយឺតពេលត្រឹមតែកូនខ្វះខាតសម្ភារៈសិក្សាតែកូនចង់តស៊ូដើម្បីម៉ែច្រើនទៀតព្រោះកូនស្រឡាញ់ម៉ែកូនអាណិតម៉ែសូមម៉ែមានជីវិតរហូតដើម្បីនៅក្បែរកូនកូននឹងតស៊ូគ្រប់បែបយ៉ាងស័ក្តិសមនឹងពាក្យមួយឃ្លាថាព្រះគុណម៉ែអ្វីដែលកូនធ្វើគឺដើម្បីម៉ែពេលនៅមានម៉ែយើងមិនដែលឲ្យតម្លៃគាត់ឡើយតែយើងដឹងដែរទេថាជីវិតដែលអត់មានម៉ែវាលំបាកប៉ុណ្ណាតែតោលអនាថាគ្មានភាពកក់ដៅរស់នៅក្នុងភាពកណ្ដៅកណ្ដែងនិងវិបដិសារីតើយើងពិតជាចង់បានយ៉ាងនេះឬម៉ែ
កូនជួយជីវិតម៉ែមិនបានកូនស្ដាយកូនជួយជីវិតម៉ែមិនបានកូនបានសន្យាល្ងាចកូនមកថែជំងឺម៉ែកូនសង្ឃឹមថាបានដេកចិត្តម៉ែពេលពុកស្លាប់កូនក៏ពុំបានឃើញសពពុកឥឡូវម៉ែស្លាប់កូនក៏ពុំតន់ដង្ហើមម៉ែឲ្យកូនរំពឹងអ្នកណាកូនត្រូវការម៉ែចង់ឲ្យម៉ែរស់នៅជិតកូនរហូសពទីកន្លែងស្ទើរតែវង្វេងបាត់អង្គស្មារតីអារម្មណ៍តង់ស្លឹកស្រយិតផិតភ័យគិតអ្នកម្ដាយថ្លៃទ្រង់សែនចាំរួមតែរកកូនម៉ែស្ងួនលោកថ្ងៃផ្ដល់មហូបចំណីសួរអត់មាត់ឯងស្រឡាញ់កូនណាស់ថ្នាក់ថ្នមបាត់ឡាយក្រអូបក្រៃលែងលើថើបថ្នមបីគុណអ្នកម្ដាយធ្ងន់ជាងធរណីធំជាងវិរីមហាជលស័យលើជាងតមាពេជ្រទឹកដងម្ដាយថ្លៃជួយផ្ដល់រស្មីចាំងបំភ្លឺផ្លែកតញ្ញូកូនសាស្អិតស្អាងបជាធ្វើកិច្ចការងារតបស្នងតម្រូវសងគុណអ្នកម្ដាយចិត្តឥតមកសើសូមម៉ែបាននៅណែបមិត្តចិត្តកូន
យថ្លៃក្រំព្រាទីរំហាត់ថាទាំងទ្វេប្រណំបែបបំសូមអ្នកមានគុណឆ្លងផុតគ្រោះភ័យកូនសូមរស់ក្បាលអ្នកម៉ែជានិច្ចថ្ងៃអើយកុំលិចចោលទ្វីបលោកេកុំអងស្ដង់គុតរលត់រាំងស្មីសង្ឃឹមស្អែកថ្មីបានជួបមុខម៉ែពេលវេលាកន្លងទៅមិនបានឆាប់ព្រឹងរំចាំអ្នកណាម្នាក់ឡើយហើយខ្ញុំមានពេលវេលាតិចណាស់សម្រាប់សងគុណម្ដងដែលធំធេងលើកលុបពេលវេលាមិនបានឆ្លើយតបនឹងបំណងរបស់ខ្ញុំទេតើមានន័យទេសំណាញ់ដែលខ្ញុំទទួលបានពេលថ្ងៃនេះទេបើខ្ញុំបាត់បង់ម្ដាយជាទីស្រឡាញ់ស្នេហ៍ជីវិតរបស់ខ្ញុំនោះជីវិតគឺជាសមុទ្រដ៏ធំធេងដែលចូលហើយងាយ